ស្ដីនឹងអ្នកគ្នានៅលើ Panda មួយនេះថ្ងៃនេះគឺខ្ញុំមានវត្តថ្មីមួយសម្រាប់ជជូនអ្នកគ្នាលេងទៀតហើយដោយមកមួយនឹងគឺជា mode ម៉ាញ 3x3x3 ប្រសិនបើអ្នកគ្នាចង់ដឹងថា mode នេះលើប៉ុណ្ណានោះតោះចូលទៅមើលវីដេអូទាំងអស់គ្នាមុននឹងចូលដល់ទៅការ review មកអ្នកគ្នាសូមធ្វើតាមខ្ញុំបន្តិចមកដំបូងឡើយអ្នកគ្នាអូទៅក្រោមមកកន្លែងបង្កើត world ថ្មីហ្នឹងហើយអ្នកគ្នាចូលពាក្យថា behavior pack នេះមកហើយអ្នកគ្នានឹងឃើញmode ម៉ាញ 3x3 នឹងហើយអ្នកគ្នាចុច add វាមកគឺរួចជាការស្រេចហើយអូខេឥឡូវយើងចូលទៅ mode យើងទាំងអស់គ្នាដោយ mode នេះគឺវាលយខ្លាំងមែនតើនៅពេលដែលយើងកាប់ឈើហ្នឹងគឺយើងទទួលបានម្ដង3តែម្ដងគឺវាលឿនជាងនៅពេលដែលយើងកាប់ធម្មតាដោយអ្នកគ្នាមើលបានគឺនៅពេលដែលខ្ញុំកាប់ឈើហ្នឹងគឺវាទទួលអាន3ឈើតែម្ដងគឺវារៀងលឿនជាងអាធម្មតាអញ្ចឹងណាធម្មតាយើងកាត់ទៅបានតែមួយទេហើយមិនមែនតើតែយើងមានវត្ថុបានកាប់ 3x3 កើតទេសូម្បីតែយើងវាយដៃហ្នឹងក៏វាអាចវាយចេញ 3x3 ដោយអ្នកគ្នាឲ្យមើលបានគឺនៅពេលដែលខ្ញុំវាយឈើហ្នឹងគឺវាចេញ 3x3 មកតែម្ដងគឺអែមសែមខ្លាំងមែនតើ mode មួយនេះសូម្បីតែនៅពេលអ្នកគ្នាជីកដីហ្នឹងក៏វាចេញ 3x3 យើងដែរគឺវាលយខ្លាំងមែនតើសម្រាប់ mode មួយនេះគឺខ្ញុំរ៉េតឲ្យ10លើ10តែម្ដងគឺវាស្រួលខ្លាំងមែនតើយើងជីករករ៉ែរកអីចឹងយើងជីកម្ដងបានកូន3ចឹងទៅគឺវាលឿនជាងធម្មតាយើងលេងចឹងទៅអូខេហើយអ្វីដែលសំខាន់នោះគឺវាជួយឲ្យយើងនឹងម៉ាញ់រ៉ែលឿនផងដែរដល់អ្នកគ្នាមេដានសូម្បីតែ Q ខ្ញុំម៉ាញ់ហ្នឹងគឺវាចេញ 3x3 រ៉ែដែកពេលខ្ញុំម៉ាញ់ហ្នឹងគឺវាចេញ 3x3 រ៉ែមាសពេលខ្ញុំម៉ាញ់ហ្នឹងក៏វាចេញ 3x3 ហើយជាពិសេសនោះគឺខ្ញុំម៉ាញ់រ៉ែត្បូងហ្នឹងគឺវាចេញ 3x3 ផងដែរគឺវាលយខ្លាំងមែនតើមុននេះសម្រាប់យកទៅ survival អីចឹងទៅឥឡូវគឺវីដេអូយើងគឺបានមកដល់ទីបញ្ចប់ហើយតើអ្នកគ្នាក៏យ៉ាងម៉េចដែរចំពោះមុខមួយនេះសម្រាប់ខ្ញុំវិញគឺអែមខ្លាំងមែនតើគឺខ្ញុំរ៉េតឲ្យ10លើ10ម្ដងអូខេប្រសិនបើអ្នកគ្នាចង់លេង mod នេះលេងនៅក្នុង comment គឺខ្ញុំដាក់ឲ្យ download អាចចូល download សាក់លេងបានហើយអ្នកដែលមិនទាន់មាន Minecraft នោះក៏អាច download Minecraft លេងបានផងដែរគឺខ្ញុំដាក់នៅក្នុង comment ទាំងអស់ហើយយើងមានតែប៉ុណ្្នឹងទេបាយ